សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel បងសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីវិធីធ្វើម៉ាស់នេះមុខ Aspirin ដែលធ្វើឲ្យផ្ទៃមុខរបស់បងប្អូនមើលទៅក្មេងជាងវ័យហើយក៏អាចជួយបំបាត់មុខបានយ៉ាងមានប្រសិទ្ធភាពផងដែរត្រូវប្រកាសថាទស្សនាវីដេអូនេះរហូតដល់ចប់ដើម្បីទទួលបានគន្លឹះពេញលេញប្រើបានទាំងបរិះនិងនារីចំពោះរូបមន្តនេះយើងត្រូវការគ្រឿងផ្សំតែ3មុខប៉ុណ្ណោះទី1គឺស៊ុតទី2ថ្នាំ Aspirin ទី3ក្រូចឆ្មាជាដំបូងបងប្អូនត្រូវយកថ្នាំ Aspirin ចំនួន3គ្រាប់រួចហើយបុកឲ្យបានម៉ត់ល្អបន្ទាប់មកបំបែកពងមាន់និងញែកផ្នែកពណ៌សចេញពីផ្នែកពណ៌លឿងហើយយើងនឹងយកផ្នែកពណ៌សសម្រាប់រូបមន្តនេះឥឡូវនេះសូមដាក់ថ្នាំ Aspirin ដែលយើងបានបុកចូលទៅក្នុងស៊ុតពណ៌សបន្ទាប់មកទៀតសូមដាក់ទឹកក្រូចឆ្មាចំនួនកន្លះស្លាបព្រាបាយត្រូវប្រកាសថាបងប្អូនកូរវារហូតដល់តែវាខ្លាយទៅជាពពុះរូបមន្តនេះនឹងជួយឲ្យផ្ទៃមុខសបំបត្តិស្នាមមុននិងបំបត្តិស្នាមដាច់ខ្មៅម៉ាស់របស់យើងគឺបានរួចរាល់សូមលាបថ្នាំនៅលើផ្ទៃមុខដែលបានលាងសម្អាតរួចអត្ថប្រយោជន៍នៃរូបមន្តនេះនឹងជួយបង្រួមរន្ធញើសដែលរីកធំកម្ចាត់បាក់តេរីដែលបណ្ដាលឲ្យកើតមុននិងមុនក្បាលខ្មៅកម្ចាត់ប្រេងដែលលើសជំរុញកោសិកាចាស់និងបំបត្តិស្នាមជ្រីជ្រួញនិងរឹតបន្តឹងស្បែកទៅលើផ្ទៃមុខបានយ៉ាងមានប្រសិទ្ធភាពបន្ទាប់ពីលាបរួចរាល់ហើយសូមទុកចោលនៅលើផ្ទៃមុខរហូតដល់ស្ងួតល្អបន្ទាប់មកសូមលាបនៅលើផ្ទៃមុខរបស់បងប្អូនម្ដងទៀតសម្រាប់ស្រទាប់ទី2រួចទុកចោលរហូតដល់ស្ងួតម្ដងទៀតបន្ទាប់មកសូមអាសាថ្នាំរួចហើយលាងជម្រះចេញជាមួយទឹកធម្មតាបន្ទាប់មកសូមលាបលេឬក្រាមផ្ដល់សំណើមដែលបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍បងប្អូននឹងទទួលបានផ្ទៃមុខដែលសមរលោងនិងគ្មានជាវ័យបានយ៉ាងងាយប្រសិនបើបងប្អូនបន្តប្រើរូបមន្តនេះជាប្រចាំសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ